Hi, good morning, guys. Again, thank you very much for watching our videos, for practice listening, the Khmer language. I hope you will enjoy this news. I'm going to read the news from a Phnom Penh post in Khmer. So today I'm going to read about the former, CNRP demand of returning to Cambodia. Okay, before the election. Okay, អតីតអ្នកដឹកថ្នាក់ដឹកនាំបកប្រឆាំងទាមទារវិលមកវិញដោយរួចផុតពីច្បាប់គណៈបាតកម្មប្រឆាំងការបោះឆ្នោតរៀលដល់កូរ៉េគណៈដែលបាតកម្មប្រឆាំងដំណើរការបោះឆ្នោតនៅកម្ពុជាបាននឹងកំពុងរៀលដាលនៅក្នុងប្រទេសប្រជាធិបតេយ្យធំៗមួយចំនួនអតីតថ្នាក់ដឹកនាំនៃអតីតគណៈបក្សសង្គ្រោះជាតិបានទាមទារឲ្យមានការវិលត្រឡប់មកវិញនៅវត្ថុមានក្រុមអ្នកនយោបាយរបស់ខ្លួនដើម្បីចូលរួមប្រកួតក្នុងការបោះឆ្នោតចុងខែក្រោយនេះថ្លែងនៅមុខបាតកោរាប់ពាន់នាក់ក្នុងទីក្រុងសេអ៊ូលប្រទេសកូរ៉េខាងត្បូងជិតស្ថានទូតកូរ៉េជប៉ុនជិតស្ថានទូតទៅជប៉ុនដែលបាតកោនេះធ្វើឡើងដើម្បីសុំឲ្យជប៉ុនផ្អាកផ្ដល់ជំនួយដល់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោជបនោះអតីតតំណាងរាស្ត្រនៃអតីតគណៈបក្សសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងដ៏ធំនៅកម្ពុជាលោកស្រីមូសុខូបានឲ្យដឹងថាញ៉ាត់ដែលមានឈ្មោះប្រជាពលរដ្ឋខ្មែរឬពលករខ្មែររាប់ម៉ឺននាក់មកពីសហរដ្ឋអាមេរិកប្រទេសកូរ៉េនិងពលករនៅប្រទេសថៃនឹងត្រូវដង្ហែទៅស្ថានទូតជប៉ុនដើម្បីស្នើសុំឲ្យប្រទេសជប៉ុនដកខ្លួនចេញពីការផ្ដល់ជំនួយដល់កោជបសម្រាប់ការរៀបចំការបោះឆ្នោតថ្ងៃទី29 ខែកក្កដាលោកស្រីបានបញ្ជាក់ថាការបោះឆ្នោតមួយដែលមិនមានវត្តមានគណៈបកសង្គ្រោះជាតិដែលជាបកប្រឆាំងដ៏ធំចូលរួមប្រកួតនឹងមិនត្រូវបានទទួលស្គាល់ទូលំទូលាយពីមជ្ឈដ្ឋានជាតិនិងអន្តរជាតិនោះទេជាមួយគ្នានេះលោកស្រីក៏បានទាមទារឲ្យមានដំណោះស្រាយនយោបាយដើម្បីបើកផ្លូវឲ្យថ្នាក់ដឹកនាំឬអ្នកនយោបាយគណៈបក្សសង្គ្រោះជាតិអាចវិលត្រឡប់ចូលរួមក្នុងប្រទេសកម្ពុជាវិញដោយមិនមានពាក់ព័ន្ធផ្លូវច្បាប់ដែលលោកស្រីចាត់ទុកថាជាផ្លូវច្បាប់ដែលអនុវត្តដោយតុលាការអយុត្តិធម៌នៃរបបលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកស្រីថ្លែងថាយើងត្រូវតែទាមទារឲ្យមានការវិលត្រឡប់ទៅវិញនៃថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិឲ្យផុតពីកណ្ដាប់ដៃនៃតុលាការអយុត្តិធម៌នៃលោកហ៊ុនសែនគឺយើងត្រូវតែអាចត្រឡប់ទៅប្រទេសជាតិវិញកុំឲ្យមានការចាប់ចងឲ្យបញ្ចប់ជាដាច់ខាតនៅច្បាប់ណាដែលអនុញ្ញាតឲ្យតុលាការអយុត្តិធម៌នៃរបបលោកហ៊ុនសែនចាប់ចងអ្នកស្នេហាជាតិបង្ខំឲ្យអ្នកស្នេហាជាតិនិរទេសខ្លួនយើងទាមទារឲ្យមានការវិលត្រឡប់ទៅវិញហើយយើងនឹងវិលត្រឡប់ទៅវិញតែយើងមិនវិលត្រឡប់ទៅវិញឲ្យគេចាប់ខ្លួនទេបើទោះបីបាតកម្មត្រូវបានធ្វើជាហូរហែនៅប្រទេសបារាំងអាមេរិកនូវែលសេឡង់និងជប៉ុនកន្លងមកក៏ដោយប៉ុន្តែលោកស្រីមូសុខូអះអាងថាបាតកម្មនឹងនៅតែបន្តធ្វើទៀតមិនឈប់ឡើយរហូតទាល់តែមានដំណោះស្រាយសម្រាប់នយោបាយនៅកម្ពុជាលោកស្រីបញ្ជាក់ថាយើងជាពលរដ្ឋខ្មែរយើងមានជំរឿសហើយជំរឿសយើងច្បាស់ណាស់យើងមិនផ្ដល់ឲ្យលោកហ៊ុនសែនមានភាពស្របច្បាប់នៅការបោះឆ្នោតមួយមិនត្រឹមត្រូវមិនយុត្តិធម៌មិនសេរីទេលោកស្រីបញ្ជាក់ថាដូច្នេះហើយត្រូវតែទាមទារឲ្យមាននៅការបោះឆ្នោតមួយដែលមានការចូលរួមពីគណៈបក្សសង្គ្រោះជាតិគណៈបក្សសង្គ្រោះជាតិអត់ស្លាប់ទេសូមឲ្យលោកហ៊ុនសែនគោរពនៅអ្វីដែលជាឆន្ទៈប្រជាពលរដ្ឋខ្មែរជាងពាក្យកណ្ដាលនគរដែលបានគាំទ្រឲ្យជ្រើសរើសយកអ្នកដឹកនាំពិតប្រាកដដែលប្រជាពលរដ្ឋចង់បានឆ្លើយតបនឹងបកចំនួន19ដែលចូលរួម
ប្រកួតនឹងគណៈបកប្រជាជនកម្ពុជាលោកស្រីថាទោះបីមានគណៈបករាប់រយក៏ដោយក៏ប៉ុន្តែគ្មានគណៈបកសង្គ្រោះជាតិតំណាងនៃពាក្យកណ្ដាលនគរយើងមិនអាចទទួលយកបានថាជាការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌នោះទេលោកស្រីមូសុខូថ្លែងថាញត្តិដែលមានឈ្មោះពលរដ្ឋឬពលកររាប់ពាន់នៅកូរ៉េនៅអាមេរិករាប់ពាន់ឈ្មោះទៀតនិងពលករនៅប្រទេសថៃក៏នាំញត្តិទៅជប៉ុនដែរគឺរាប់ម៉ឺននាក់ដើម្បីជម្រាបជប៉ុនថាសូមដកខ្លួនចេញពីកោជបយើងគោរពប្រទេសជប៉ុនរដ្ឋាភិបាលជប៉ុនដូច្នេះហើយបានជាយើងធ្វើសេចក្តីថ្លែងការណ៍នេះយើងសូមទទូចឲ្យប្រទេសជប៉ុនដកខ្លួនពីកោជបដែលពេលនេះកោជបគឺនៅក្នុងកណ្ដាប់ដៃនៃគណៈបកប្រជាជនកម្ពុជាប៉ុន្តែបើតាមការអះអាងរបស់ឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំនៅប្រទេសកូរ៉េខាងត្បូងលោកឡុងឌីម៉ង់ដែលដកស្រង់សម្ដីដោយប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកបានឲ្យដឹងថាចំនួនពលករខ្មែរដែលចូលរួមធ្វើបាតកម្មនៅក្រុងសេអ៊ូលថ្ងៃទី24ខែកក្កដាគឺមានប្រមាណជា1000នាក់ដែលមិនដល់2%ផងដែលចំនួននេះមិនអាចតំណាងឲ្យពលរដ្ឋខ្មែរប្រមាណ60000ដែលកំពុងធ្វើការនៅប្រទេសកូរ៉េនោះទេអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានចាត់ទុកបាតកម្មរបស់ពលរដ្ឋខ្មែរនៅកូរ៉េជារឿងធម្មតាសម្រាប់ប្រទេសប្រជាធិបតេយ្យហើយថាបាតកោប្រមាណជា2000នាក់ធ្វើបាតកម្មនេះគឺតិចបំផុតបើធៀបនឹងចំនួនពលករខ្មែរធ្វើការនៅកូរ៉េរាប់ម៉ឺននាក់នោះដូច្នេះវាមិនមានឥទ្ធិពលគ្របដណ្ដប់លើសម្លេងភាគច្រើនដែលគាំទ្រគណៈបកប្រជាជនកម្ពុជាទេលោកសុកអេសានបញ្ជាក់ថានេះគ្រាន់ជាល្បិចទុច្ចរិតដែលយកសម្លេងដើម្បីធ្វើម៉េចចាប់បង្ខំឲ្យរដ្ឋាភិបាលជប៉ុនធ្វើតាមការទាមទាររបស់ខ្លួនប៉ុន្តែជាការយល់ច្រឡំធំហើយដែលចាត់ទុកប្រទេសជប៉ុនទៅទន់ជ្រាយទូទន់ទៅតាមការទាមទារនោះវាអត់ផ្លូវទេគឺมันអាចយកឯករាជ្យភាពនិងអធិបតេយ្យភាពរបស់ប្រទេសគេមួយទៅដោះដូរជាមួយនឹងក្រុមបាតកោមួយក្តាប់តូចតែប៉ុណ្ណោះបានទេលោកបន្ថែមថាចង់មកវិញអានឹងគាត់ដឹកនាំគណៈបកប្រឆាំងមកវិញបានតើគាត់មានបញ្ហាអីដែលសកម្មភាពចូលនៅក្នុងក្រមឧទាមក្រៅច្បាប់អានឹងវាពិរុទ្ធភាពអានឹងតុលាការគេចាត់នីតិវិធីស្របទៅតាមកណ្ដាប់បណ្ដឹងរបស់ក្រសួងមហាផ្ទៃហើយបើសិនណាអត់មានពិរុទ្ធភាពទេចូលមកធ្វើប្រជាជនធម្មតាសិនក្នុងរយៈពេល5ឆ្នាំអានឹងតាមសាលដីកាស្ថាពររបស់តុលាការកំពូលមន្ត្រីជាន់ខ្ពស់118រូបនៃគណៈបកប្រឆាំងត្រូវបានហាមធ្វើនយោបាយរយៈពេល5ឆ្នាំបាទសូមអរគុណ